សួស្តីនិងសូមស្វាគមន៍មកកាន់ Sophia Tech ខ្ញុំសូមណែនាំវគ្គរៀន Python សម្រាប់ថ្នាក់ដំបូងប្រសិនបើអ្នកចង់រៀនពីរបៀបសរសេរកូដប៉ុន្តែមិនដឹងថាត្រូវចាប់ផ្ដើមពីណាវគ្គសិក្សានេះគឺសម្រាប់អ្នកមិនត្រូវការបទពិសោធន៍គ្រាន់តែចង់ចេះកុំព្យូទ័រនិងមានឆន្ទៈរៀនអ្វីដែលអ្នកនឹងរៀនពីវគ្គនេះនៅចុងអំពាវនាវនៃវគ្គសិក្សានេះអ្នកនឹងអាច 1. ស្វែងយល់ពីមូលដ្ឋាននៃការសរសេរកម្មវិធី Python 2. អាចសរសេរកូដ Python សាមញ្ញៗ 3. បង្កើតគំរូជាក់ស្ដែងខ្នាតតូចដើម្បីបង្ហាញជំនាញថ្មីៗអ្នក 4. ចាប់ផ្ដើមដំណើរអ្នកឆ្ពោះទៅរកជំនាញកម្រិតខ្ពស់បន្ថែមទៀតដូចជាការអភិវឌ្ឍគេហទំព័រកម្មវិធីកុំព្យូទ័រឧទាហរណ៍ប្រព័ន្ធគ្រប់គ្រងហាងវិទ្យាសាស្ត្រទិន្នន័យការសិក្សា Machine Learning ឬ AI ហេតុអ្វីត្រូវរៀន Python ជាភាសាសរសេរកម្មវិធីកុំព្យូទ័រដ៏ពេញនិយមងាយស្រួលប្រើហើយ free មិនថាអ្នកចង់បង្កើតកម្មវិធីឬគេហទំព័រវិភាគទិន្នន័យឬធ្វើកិច្ចការគួរឲ្យធុញទ្រាន់ដោយស្វ័យប្រវត្តិនោះទេ Python ជាជំហានដំបូងដ៏ល្អឥតខ្ចោះសម្រាប់អ្នកអ្វីដែលអ្នកនឹងត្រូវការដើម្បីរៀន 1. កុំព្យូទ័រ Windows 2. កម្មវិធី Python version 3 កុំបារម្ភខ្ញុំនឹងបង្ហាញអ្នកពីរបៀបដំឡើងវា 3. VS Code កម្មវិធីនិពន្ធកូដឥតគិតថ្លៃនិងងាយស្រួលសម្រាប់អ្នកចាប់ផ្ដើមដំបូង 4. ចំណាយប្រហែល10ទៅ30នាទីក្នុងមួយមេរៀនប្រសិនបើអ្នកយល់ថាវីដេអូបង្រៀននេះមានប្រយោជន៍សូមជួយ Like, Follow ឬ Subscribe ដើម្បីទទួលបានវីដេអូបន្ទាប់តាមរយៈ Facebook Page និង YouTube Channel របស់ Sophia Tech សូមអរគុណសម្រាប់ការទស្សនា